ែពីដើមបើឲ្យស្រៀបសំពត់ចងក្បិនអើយខ្មែរពីដើមមកឲ្យស្រៀបសំពត់ចងក្បិនសំណាយចងមោសិចិនកំឡុងចងមោសិចិនដល់ទួលចង្ហាន់ប្រកែងលោកមួយមិនមែនធ្ងន់ដាក់មួយមិនមែនធ្ងន់នឹងអើយប្រពន្ធដូចស្រើជំរុកមនុស្សក៏ទិញនឹងអើយស្រីកុំវាជាចាងអើយស្លាប់ក៏ទិញមនុស្សក៏ទិញនឹងអើយស្រីកុំវាជាចាងแม่ប្រងបងត្រឹមផឹកស្រាแม่ប្រងបងត្រឹមផឹកស្រាលេខពួកតាតាពួយខាញ់ឆាទៀតស្រីស្នាកញ្ឆាទៀតបងឈប់ស្រីស្នាកញ្ឆាទៀតនឹងអើយខ្លាចស្រីអូនជាបងបងអើយបងកុំមានស្នៀតណា
ុំត្រីស្រាកញ្ឆាទៀតបងឈុំស្រីស្រាកញ្ឆាទៀតនាងអើយខ្លាចស្រីអូនជេប